ចំពោះស្ថានភាពមានវិជ្ជបណ្ឌិតនៅមន្ទីរពេទ្យរដ្ឋរពណ៍អ្នកសំជិតធ្វើការនិងមន្ទីរពេទ្យរដ្ឋមួយចំនួនសំឈប់អនុវត្តយន្តការបញ្ជាការដោយខ្លួនឯងតំណាងទាំងឡាយចាត់ទុកថា មូលហេតុចម្បងគឺដោយសារយន្តការក្រឹងហើយសង្ឃឹមថាពង្រឹងច្បាប់នឹងដាក់ចេញយន្តការដោយសមស្របវិបត្តិបាត់ម៉ាយបានសំឈប់អនុវត្តយន្តការម្ចាស់ការខ្លួនឯងដែលបានអនុវត្តបានពីឆ្នាំហើយប្រការនេះសល់ឲ្យឃើញថាបានកើតមានបញ្ហាជាប់ជំពាក់ជាច្រើនពាក់អនុវត្តយន្តការម្ចាស់ការហិរញ្ញវត្ថុដោយខ្លួនឯងរបស់បណ្ដាមន្ទីរពេទ្យរដ្ឋ នោះជាបញ្ហាជាក់ស្ដែងកំពុងដាក់ចេញពេលអនុវត្តយន្តការបញ្ជាការហិរញ្ញវត្ថុដោយខ្លួនឯងឲ្យបណ្ដាមន្ទីរពេទ្យរដ្ឋហេតុនេះចាំបាច់ត្រូវតែធ្វើឲ្យទៅជាច្បាប់កំណត់ដោយដំណាភៀបដើម្បីប្រជាជនអ្នកជំងឺដឹងច្បាស់អំពីវិធីដំណើរការរបស់មូលដ្ឋានពិនិត្យព្យាបាលជំងឺនិងដើម្បីមូលដ្ឋានពិនិត្យព្យាបាលជំងឺនិងអ្នកប្រកបរបរស្ងប់ចិត្តក្នុងការប្រតិបត្តិសកម្មភាពរបស់មូលដ្ឋានព្រមទាំង ចំណាយពេលកាន់តែច្រើនឲ្យការងារមុខជំនាញគឺពិនិត្យនិងព្យាបាលជំងឺត្រូវតែកំណត់ច្បាស់ថាម្ចាស់ការខ្លួនឯងគឺប្រកលសិទ្ធឲ្យមន្ទីរពេទ្យសម្រេចចិត្តខ្លួនឯងក្នុងសកម្មភាពពិនិត្យព្យាបាលជំងឺមានសិទ្ធិសម្រេចចិត្តអំពីការរៀបចំក្បាលម៉ាស៊ីនមនុស្សសមស្របនិងសកម្មភាពពិនិត្យព្យាបាលជំងឺរបស់មន្ទីរពេទ្យម្ចាស់ការកំណត់សម្រេចអំពីបញ្ហាហិរញ្ញវត្ថុរបស់មន្ទីរពេទ្យនិងទាំងថវិការដ្ឋបណ្ដាទុន ត្រូវតែកំណត់ច្បាស់នៅបណ្ដាលក្ខណៈដែលមន្ទីរពេទ្យបានអនុវត្តយន្តការបញ្ជាការនិងកម្រិតបញ្ជាការផ្សេងៗពីគ្នាសំដៅកំណត់សិទ្ធិទន្ទឹមនិងកម្រិតបញ្ជាការដែលមន្ទីរពេទ្យអនុវត្តសម្រេចតំណាងទាំងឡាយស្របមតិនៃការប្រកបបន្ទុកភារកិច្ចតាមបីកម្រិតជំនាញបច្ចេកទេសជាខ្លឹមសារថ្មី ដែលបានលើកឡើងពីភាសាលើកនេះប៉ុន្តែស្នើថាពង្រឹងច្បាប់នេះត្រូវតែមានការកំណត់ជាក់ស្ដែងដើម្បីក្នុងដំណាក់ការអនុវត្តកុំឲ្យមានការជាប់ជំពាក់ត្រូវតែស្ទង់មើលបំពេញខ្លឹមសារដោយតទៅលក្ខការបែកបាត់ប្រព័ន្ធសុខាភិបាលតាមបីកម្រិតជំនាញស្របនឹងការគ្រប់គ្រងមូលដ្ឋានពិនិត្យព្យាបាលជំងឺតាមភូមិសាស្ត្រតាមតំបន់តាមរយៈនោះប្រគល់ឲ្យបណ្ដាមូលដ្ឋានសុខាភិបាលដោយសមស្របដើម្បីប្រជាជនឆាប់ទទួលបានបណ្ដាសេវាពិន
ពេលរុស្ស៊ីរដ្ឋសភាពិភាក្សាតាមក្រុមអំពីពង្រៀងសេចក្តីសម្រេចដាក់ចេញវិន័យសម័យប្រជុំរដ្ឋសភានិងពង្រឹងច្បាប់បង្ការប្រឆាំងការលាងលុយកខ្វក់វិសាធនកម្មក្រោយពីត្រូវផ្អាករយៈពេលជាង 2 ឆ្នាំដោយសារអាសន្នជំងឺកូវីដ-19 ពេលនេះសកម្មភាពជំរុញពាណិជ្ជកម្មប្រចាំឆ្នាំរវាងវៀតណាមនិងបារាំងបានតបភ្ជាប់មកវិញហើយឆ្នាំនេះប្រតិការបានចាត់តាំងឡើង ដោយមានការចូលរួមរបស់បណ្ដាសម្ព័ន្ធភាពបេសិកវៀតណាមនិងតំណាងអង្គភាពអាជីវកម្មនៃប្រទេសទាំងពីរមានតំណាងស្តាំស្តាប់អង្គភាពអាជីវកម្មវៀតណាមធ្វើសកម្មភាពក្នុងវិស័យឆ្នៃកសិផលដំបានកាត់ដេសស្បែកជើងមានមុខក្នុងពិធីជួបប្រស្រ័យទំនាក់ទំនងជាមួយតំណាងអង្គភាពអាជីវកម្មបេលស៊ីបណ្ដាអង្គភាពអាជីវកម្មបេលស៊ីចូលរួមក្នុងព្រឹត្តិការណ៍លើកនេះធ្វើសកម្មភាពក្នុងការឆ្នៃអាហារនិងចម្រៀងការលក់ដូរមានអង្គភាពអា
Các chùa prasrai tùm đặc tùm đồn tối chùm mùi đâm nắng ông cập hiệp ai chì vật cắm Belsic chùi ôi bệnh đá ông cập hiệp ai chì vật cắm khăn ông prate khắc đáp ban đồng rơi ca a hà răn tùm đính rồi bắt tìm xa prate Belsic cậu đôi chìa bệnh đá khăn át nâng xâm nông bố đáp chóp tam chùm mùi nụ chùa rúm khăn ông sạc cầm một hiệp chùm rừng phiền chì cầm lực ní thuê bao một toán miên chậu kho sân gia mùi nạc đánh bọn tay bệnh đá ông cập hiệp ai chì vật cắm Việt Nam ban cầm nót trụ biên chế ba chiếng ông phi phá lê tập hòa rồi bạc luôn nơi tìm xa prate Belsic nâng ở rộp ក្រៅពីនីរ៉ុនតូរីនស្រស់វៀតណាមនៅមានផលិតផលក្លេបតូរីនដែលបានបោកសម្បកចਿੰញហើយបានដាក់កំណត់រក្សាទុកបានយូរឆ្នាំ
ដែលអាចជួយដល់ការលើកកម្ពស់ការប្រើប្រាស់ផលិតផលក្នុងស្រុកឲ្យមានតម្លៃថោកជាងបន្តិចបន្តួចមិនត្រឹមតែប៉ុណ្ណោះទេបានជួយឲ្យអង្គភាពអាជីវកម្មនិងអ្នកចំការកាត់បន្ថយបានសម្ពាធចំណាយផ្លែឈើស្រស់ជៀសវាងផ្គត់ផ្គង់លើសពីតម្រូវការនិងត្រូវឈ្មួញគៀបតម្លៃមិនត្រឹមតែប៉ុណ្ណោះទេតម្លៃផលិតផលក៏កើនឡើងពី3ដងជួនកាលមានពេលខ្លះកើនឡើងរាប់សិបដងបើប្រៀបនឹងលក់ផ្លែស្រស់ទៀតផងប្រការនេះមិនត្រឹមតែ
sinh nhà là ở chiếng, nâng chiếc viên chắc dây. Trong năm 2018, phần lật tập hồ tù rên cầm nọc xa mơ chất sắp hịch rối tiếp xa. Thay, nâng mà lý dí, chất tiếp xa nì hồn tù rên cầm nọc chất lơ bị phục lục. Kết đó trong năm tới, Việt Nam có miễn ca chú rút chí đếp dàng khăn khá chú rút tiếp xa ní, hơi cơ rung nâng cao lãng rõ hát trong năm 2018 ní. Tạm ơn cập hiếp ai chí và cam càng lai, mục tùm nâng tù rên cầm nọ nằm miễn sắc đào nửa phiếp chất ràn đầm bày áp hiếp vọt. Sắp tháng ngày, tiếp xa đi hòa rộn sống khăn ở robot tiếp xa đi cư Hồng Kông, Tài Văn, Thầy. Ông gặp hiếp ai chì và cam môi chùm nuôn, bằng khách không bổng rít ca đi hòa rộn cho tiếp xa bị bác, đôi chìa Canada, America, Australia. Bài chụp bắn của rộng hôn dương của nhóm, ba nâng cầm bông tay chùm rừng biên địch chạy cám, nơi ta bảo tệ ở rộp, đòi lại tù riêng dương của nhóm cầm bông tay chùm rừng biên địch chạy cám, nâng co sang biên địch chạy sinh nhà ở tù riêng Việt Nam, nơi Australia. ตูเรนกำหนอเตียงพลายกำหนอคลายหรือคลายประแลกกรอบกำปงตายเจียมุกตุ่มหนิงปานแนบริโภคเลอปิพบโลกโยจัดจราชนามุกนี้ไทยหนึ่งมาเลเซียสรับโยติปซาตูเรนกำหนอปอนไทยเปดอเมริกาจำนายกันแต่การลางติปซานี้บานบากออกกาไทม์เอาตูเรนระบอเวียดนามโดยชนะเฮยอังกพีอาชีวกรรมเมียกาเตรียมและคณะดำไปโยรวมขนางติปซาดีขนมชนามกันลองกรมหุ่นปานกำหนดตัวเรียนกรุบประเภทดำใบนำโยติปสาปฏิกรายเปียสำสรับหนึ่งอภิวัตคลังเกียงกรมหุ่นปานกำหนดตึกการสร้างไทม์โรงจะเนเตงเวียงดำใบปงรีไทม์ดำบอดดำหนึ่งตัวเยอะปทุเทียนปานหล่อเกียงหนึ่งผลัดปานจันเกียงสำหรับบำระมันตรำตายติปสาอาบริกกันดาดาออสเตรเลียหายนำไปขังมุกหนึ่งนอนตามโกตาโยติปสาจันเตียผางcái giải pháp sau chế biến đó là một cái sự hỗ trợ đầm nà sài cờ bịch này đúc ca chia ca chùm đuôi có đôi chia thiền đi ao lùm đựng đầm này có đôi chia xây thật cách ao miền bị nẹt đam tổ rền hai cầm nát tứ nơ pe khẳng bụng pe sang song rồng chặn chiên nhắm đừng cầm nát tứ ao phải là tập hoa sòng khăn môi chùm đuôi đúc cứ pe sạch chặt tổ rền scar crop tổ rền nông tổ rền phai tổ rền cầm nát chia đamយោងតាមកម្រិតរបស់ទីផ្សារយើងខ្ញុំនឹងឆ្លើយតបបានបរិមាណផលទិន្នផលឆ្នៃពិតណាស់ការបង្កើតបានផលិតផលគឺជាទិសដៅត្រឹមត្រូវប្រការនេះមិនត្រឹមតែរួមចំណែករំសាយសម្ពាធចំណាយក្នុងពេលដែលផ្គត់ផ្គង់លើពីតម្រូវការប៉ុណ្ណោះទេនៅទាំងរួមចំណែកធ្វើឲ្យសម្បូរបែបផលិតផលនិងលើកកម្ពស់តម្លៃសេដ្ឋកិច្ចឲ្យផ្លែទុរេនវៀតណាមទៀតផងប្រឹក្សាផ្ដល់យោបល់បង្ហាញមុខរបរឲ្យសិស្សថ្នាក់ទី12បំរុងជម្រើសប្រឡងចូលរៀនមហាវិទ្យាល័យនិងជួយឲ្យបងប្អូនរកបានទិសដៅត្រឹមត្រូវសម្រាប់ខ្លួនធ្វើយ៉ាងណាដើម្បីការប្រឹក្សាយោបល់មានប្រសិទ្ធភាពសំខាន់គឺត្រូវតែបង្អែកលើចិត្តសាស្ត្រវ័យអាយុរបស់បងប្អូនជ្រើសខុសមុខរបរប្រៀបដូចពាក់ស្បែកជើងមិនល្មមនឹងជើងធ្វើការ8ម៉ោងជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃមកណែនាំបង្ហាញមុខរបររបស់បងប្អូនសិស្សានុសិស្សវិទ្យាល័យវិកដឹកជាមួយអ្នកជំនាញការអប់រំបងប្អូនសាកបដូរស្បែកជើងគ្នាពាក់ដើម្បីមានអារម្មណ៍ដឹងច្បាស់អំពីស្ថានលិខិតនេះបងប្អូនតែងសម្លឹងកត្តាខាងក្រៅដូចជាជ្រើសរបរណាដែលថ្កើងពេញនិយមរបរណាងាយរកប្រាក់បានច្រើនឬជ្រើសវិស័យណាដែលមើលឃើញសង្ហាភាពពិតមិនចឹងទេទិដៅមុខរបរត្រូវតែចេញពីក្នុងខ្លួនរបស់មនុស្សម្នាក់ៗអំពីចំណុចចិត្តអំពីមុខចំណេញរបស់ខ្លួនពេលជ្រើសដូច្នេះបងប្អូនមានសមាមាត្រជោគជ័យយ៉ាងខ្ពស់ về đối tượng để អំពីមុខសញ្ញាដើម្បីកំណត់ទិដៅមុខរបស់ឲ្យបងប្អូនយើងខ្ញុំជ្រើសមុខសញ្ញាយ៉ាងច្រើនយើងខ្ញុំជ្រើសមុខសញ្ញាជាអ្នកចំណេញការជំនាញខាងប្រឹក្សាយោបល់បង្ហាញនៅនាមមុខរបរអញ្ជើញបណ្ដាវិលក្មិនបណ្ដាឪពុកម្ដាយសិស្សដែលយល់ច្បាស់ក្នុងវិស័យនេះ
một chuỗi nền nón bằng hai tự đau một cặp bò ở bồn bồn khăn bấm nón bằng co chấm nội chất pate chấm nội chất nâng bằng co cầm lăng ở bồn bồn khăn ca chơi một cặp bò ở bụng mặt đáy sơ mình còn tại nền nón bằng hai một cặp bò ở côn đập bạc luôn bằng nội tế nơi thèm tèn một chỗ rúm khăn thân ả riến đập bay chạy cầm lệch bắt bị sau tiệt phòng nền nón một cặp bò tam cầm tội tối cứ chia vị thi chuỗi oi sa lá cắt đập bàn chập ba âm pi sơ mà nẹt mà nẹt การแนะนำบุคลากรสัตว์ก็ได้ชี้ช่วยปรับสัตว์ในประกาศไว้เหมือนอย่างขนมจีบเพียบสัตว์ไตจับประพบปีการุ่มดำเนินหนึ่งกาหยดดังชะมาเหตุนี้ขนมเปสาลาแนะนำบุคลากรขนมฐานะเจือกรุบังเรียนรวมจำในพัฒน์ขนมการแนะนำบุคลากรสัตว์ยังขยมเส้นจับปรมดาวจัตสาวิอายุแนะนำบุคลากรมันกระต่ายเจือกรุมเล็กปอดมีนอัมพีพในกระบอกปนเตในแถมเตียงจีอานุวัตดอยสำหรับสำรุลในวิธีปรักษาหยบบอลในน้ำมุกระบอลดอยมีนกาปดอยหยบบอลรูปปั้นดาในจำเนียงกาสรอบหนึ่งจัตสะวัยอายุเตียดผ่องนี่คือเจียวิธีรวมดำเนินจำเนียงหนึ่งจะแสดงบ่งพอดจำปุสตะกัดบันทอยสถานเพียบเขมงคว้าหารูปปั้มบ้านเวียดนามอานุวัตจันทนาหมอกไฮรัตพอลเคยทาเวียดนามมังกรตายกัดบันทอยบ้านสถานเพียบกบมาคว้าอาหารรูปธรรมปนเตแทมเตียงช่วยบังการกบพัวหนึ่งเมตรรบบกบมาเตียดผ่องบรรทอกายเรศาละอ้อรบบอาหารรูปธรรมช่วยอ้อยขมิงขมิงอภิวัตกรุบยังกือเจียดดมนสไลมวยตามรัฐพันธ์ในการจมเรือนอาหารรูปธรรมดำนักการปีปอนดาปรมปีปีปอนมาเพคเฮงทาอัตรากบมาอายุกรองปรามฉน้ำคว้าอาหารรูปธรรมสกอมหนึ่งคว้ากบพวกนาวตูแตงประเทศคือดาวประมุ่นเอียดประมวยพิเรย์บางจำนัดขนังกำรัดปัจจุบันตามการใบประเภทระบบองการสกาผิบาผิภพโลกบุหรี่คือดาวซากาบำเพ็ญเจียดวิตามินดังเจียดบำปอดอัคเมย์มันตอนสำสรับតារតែមានការកំណត់ដឹងពីក្រុមអ្នកជំនាញការសុខាភិបាលដើម្បីដឹងអំពីមូលហេតុក្មេងខ្ជិលញ៉ាំហើយមានវិធីព្យាបាលសមស្របឲ្យក្មេងទន្ទឹមនឹងការកំណត់ដឹងមូលហេតុការដែលយើងរៀបចំអាហារមួយពេលមួយពេលឲ្យសមស្របសម្រាប់ក្មេងខ្ជិលញ៉ាំក៏ជាប្រការសំខាន់ណាស់ដែរព្រោះអីយើងនឹងផ្ដោតតាមបុលជាសំសឹមសំសឹមឲ្យក្មេងទាំងនេះធ្វើយ៉ាងណាដើម្បីក្មេងស្រូបយកបានតាមបុលនោះជួយឲ្យរៀងកាយរីចម្រើនល្អជាម្ដាយរបស់ក្មេងអាយុ5ឆ្នាំនារីរូបនេះធ្លាប់មានការថប់បារម្ភយ៉ាងខ្លាំងពេលបំបត្តិមិនបានស្ថានភាពខ្ជិលញ៉ាំអាហាររបស់កូនទោះបីបានផ្លាស់មុខអាហារជាច្រើនប្រភេទក៏ដោយខ្ញុំបានប្រើទឹកដោះជាច្រើនប្រភេទខ្លះពេលវាផឹកត្រូវលាងមុខក្តៀនប្រភេទខ្លះទិញមកកូនមិនចេះផឹកចំណែកទឹកដោះនេះខ្ញុំប្រើបានប្រហែល 4-5 ខែហើយឃើញថាកូនខ្ញុំកើនទម្ងន់យ៉ាងរហ័សទឹកដោះក៏ជាគន្លឹះដើម្បីប្រទេសជប៉ុនបង្កើនកម្ពស់ប្រជាជនឡើង10សង់ទីម៉ែត្រដោយវិធីបំពេញទឹកដោះចូលក្នុងអាហារបរិភោគប្រចាំថ្ងៃដែរកម្មវិធីអាហាររូបធម្មជប៉ុននឹងផ្ដល់ឲ្យក្មេងនូវប្រភពអាហាររូបធម្មគ្រប់យ៉ាងដើម្បីរំលាយអាហារបានល្អនិងការទម្ងន់ត្រូវតាមខ្នាតតាមរយៈនេះជួយបង្កើនកម្ពស់មាឌកម្លាំងកាយនិងបញ្ញារបស់កុមារវៀតណាមទឹកដីបានសន្តិភាពប៉ុន្តែបណ្ដាយុទ្ធជនជំនួសកងកម្លាំងប្រដាប់អាវុធតែងតែបំពេញភារកិច្ចក្នុងស្ថានភាពគ្រោះថ្នាក់ជាប្រចាំដូចជាស្វែងរកក្របបែកក្របមីនឬក៏ប្រឆាំងចាប់ជនបំពានទោសជាដើមទោះជាមានអ្នកជាច្រើនគ្មានសំណាងត្រូវបរិច្ចាគសុខភាពឬក៏បរិច្ចាគពាក់កណ្ដាលរាងកាយប៉ុន្តែពួកគាត់នៅតែខិតខំឈានឡើងរស់នៅដោយសប្បាយរីករាយនៅតែស្រឡាញ់ជីវិតទប់ស្កាត់នៅការឈឺចាប់នៃរាងកាយតាមពាក្យព្រៀមប្រដៅរបស់លោកប្រធានហ៊ុនជីមិញយុទ្ធជនពិការតែមិនអត់ប្រយោជន៍ឡើយត្រូវគ្រោះថ្នាក់ពេលកំពុងបំពេញភារកិច្ចស្វែងរកក្របបែកក្របមីនធ្វើឲ្យលោកលីដិនហ៊ីវបាត់ជើងម្ខាងក្នុងវ័យអាយុ22ឆ្នាំប៉ុន្តែមិនអស់សង្ឃឹមឡើយលោកនៅតែប្តេជ្ញាចិត្តខិតខំហាត់ពត់ស្ដារកម្លាំងមកវិញដើម្បីអាចបន្តបម្រើការងារក្នុងកងទ័ពទោះជាត្រូវរបួសពីការកម្រិត 51%ប៉ុន្តែរាល់កិច្ចការនិងការប្រជុំជីវភាពរបស់លោកមិនខកអ្វីពីយុទ្ធមិត្តក្នុងអង្គភាពឡើយសុខងៃស្មមិត្តហ៊ីវកំពុងបំពេញការងារក្នុងគិលានុបដ្ឋានកងពលតូច239
nơi chơi dự tình chúng không sắp mấy sân tế phiếp, mình cả khắc không dàng trơn. Bắt bí sốt, nâng mê riêng chư chạp rồi bạc luôn, bàn chùi ỏi dự thập mất chư phốt bì cổ thân ạ. Khmiên môi vị nị tì ná, đè lúc khánh sân ai cỏi, nơi ca nghĩa đè khuôn bàn chùm rớt lời. Lúc tăng tài mô tân ạ phiếp, đè bàn bòm bẹ nơi cất tà niệm đó khu bông khu bú, cứ con tóp ôm hồ. Khiếm khiến ca sau sát ai lời, khiếm tàn tà riêng nơi vị thi tựa tuôn sông, nâng bóng bênh khá luôn anh ở bàn lò chiêng, bộ dưỡng chìa con tập ông hô ta. Mình sát ai cỏi, có chìa xa mặt đầy rực bác cho thầy chân được gọi bàn bà chìa chân, nguyên vài sướng, tôi chìa lúc tự rực bước khả năng bệnh bóng bênh phía rực kịch, chân năm bí bọn đập bà mối, bè công bông bóng bênh phía rực kịch, chạp chân bóng bênh tốt, chạp chùm rít mạng nú. Lúc trời chuẩn bóng biên tốt, dấu cầm bắt chạy trong có rực bọt lúc, đôi trời rực bước chích bàm xong tìm mệt. Bè nút bóng khom lúc trời tài, chặt ca đôi mừng mắt, bộ ấy bè nút chân rung cử rút, chia nét cầm bông phía ba chùm ngữ, nơi mình tìm bệt bạch mái, sau cầm phía sau dàng khăn. Bè nút khi nhóm xe màn tài xa lập hơi, bàn tay bàn bóng được cổ ba chùi toàn, con chỉ nét dàng khăn hắn á. Đôi bàn cột chúi tập khi nhóm bàn nở ruột. Còn bị đường nút, còn khi chúng vì bàn xuống khi chúng ta, bà sân miên cả đời này nút gần lần mà đoàn tiết, ta phúc ai thua tiết tế, khi chúng bà biệt tha, khi chúng mình kênh rồi ai nhờ bày lời. Bà nút chia phê rạch ở bọc khi chúng, về bóng bình bàn phê rạch hơi, cứ khi chúng xe mô tình áp hiếp nè. Mình kênh rồi ai, ca lộng bác, cử thân ạ, mặt đá dụ tử chúng, chấm nó còn còn đang được gọi bàn bà chế chúng, nơi tài tiền thang ngay tiền giúp bóng bình phê rạch, tam biệt bình bà đời rồi bà ôm hố. Cứ đập bay bà chế chuẩn nơi tu tiên bà tế, miên chi bà phiếp sọc sàn. Cảm ơn vị thị bọn đồng miên nếp bình chạm tay trong này. Xôm thay lại ảm nọ cũng chung bố ca dục chất tục đạc tiết sản á, bì xâm nạc tiết sản nghị chuẩn cổ rục mạch thạng.